សួស្តីបងប្អូនអរគ្នាថ្ងៃនេះខ្ញុំចេញវីដេអូចែករំលែកបទពិសោធន៍ការធ្វើការក្នុងប្រទេសកូរ៉េឲ្យបងប្អូនម្ដងគ្នាដែលគាត់ទៅត្រៀមមកធ្វើការក្នុងប្រទេសកូរ៉េរបស់គ្នាដើម្បីត្រៀមខ្លួនទៅមុនដើម្បីការពារខ្លួនហើយបង្ការពេលមានបញ្ហាមួយកែឬក៏មេការផ្សេងៗហើយតើតើនៅកន្លែងការងារបើសិនជាបងប្អូនមករោងចក្រទី1បងប្អូនអត់ពេញចិត្តកន្លែងការងារមួយហ្នឹងទេខ្ញុំក៏លេចឃើញថាតើកែជនជាតិកូរ៉េគឺគាត់ភាគច្រើនគាត់មើលលើការងារពួកយើងដំបូងដែលការងារដែលយើងដំបូងមកឡើយណាកន្លះខែមួយខែហ្នឹងគឺគាត់ព្យាយាមមើលការងាររបស់យើងហើយបើមិនគាត់មើលផ្ទាល់គាត់ឲ្យមេការដែលគ្រប់គ្រងនៅរោងចក្រហ្នឹងឲ្យគាត់ស្កេតមើលយើងដែរតាមដានមើលយើងដែរបើសិនជាការងារយើងអត់ល្អទេគឺយើងគឺហានិភ័យគឺត្រូវគេដកចេញដើម្បីរកការងារផ្សេងទៀតទៅហើយបើសិនជាយើងមកថ្មីអញ្ចឹងបងប្អូនគឺពិបាកពេលគេដកចេញទៅយើងត្រូវដើររកការងារគឺពិបាកខ្លាំងមែនទែនគឺទៅចូលបាយធ្វើដំណើរផងទៅលុយកាក់ផងគឺប៉ះពាល់ច្រើនអញ្ចឹងហើយបើសិនជាបងប្អូនមើលទៅថាការងារហ្នឹងបើការងារហ្នឹងល្អអត់ប៉ះពាល់សុខភាពគ្រោះថ្នាក់ទេមានម៉ោងខែមអីច្រើនណាបងប្អូនគួរតែព្យាយាមទៅហើយចំណុចទៀតបើសិនជាការងារហ្នឹងមើលទៅការងារដែលគ្រោះថ្នាក់ច្រើនប៉ះពាល់សុខភាពខ្លាំងការងារអត់មានម៉ោងថែមហើយតើការពិបាកនឹងប្រាក់ខែពិបាកអីទៀតបងប្អូនគួរតែពិចារណាមើលទៅហើយបើសិនជាអាចបងប្អូនគួរផ្លាស់ប្ដូរចេញទៅហើយបងប្អូនបើសិនជាបងប្អូនមកដំបូងបងប្អូនធ្វើការល្អហើយពីមួយខែក្រោយបងប្អូនទម្លាក់ដៃគឺតកែកូរ៉េគេនឹងចាប់កំហុសបងប្អូនហើយគឺដល់រៀងបងប្អូន100លើ100ព្រោះសារនេះគឺបទពិសោធន៍របស់ខ្ញុំផ្ទាល់ហើយអញ្ចឹងហើយបើសិនជាបងប្អូនមកមើលទៅឃើញការងារហ្នឹងអត់ពេញចិត្តទេបងប្អូនគួរតែទម្លាក់ដៃពីដំបូងទៅត្រឹមកន្លះខែឬក៏មួយអាទិត្យទេបងប្អូនគួរណាយើងធ្វើការទម្លាក់ដៃកុំឲ្យធ្វើការល្អខ្លាំងពេកអញ្ចឹងហើយតកែកូរ៉េគេមើលតាមហ្នឹងហើយបើសិនជាការងារយើងអត់សូវល្អគេនឹងដកយើងចេញហើយក៏យើងចេញដំបូងហ្នឹងគឺក៏ស្រួលជាងគេដែរបងប្អូនព្រោះនេះជាបទពិសោធន៍របស់ខ្ញុំជួបហើយព្រោះខ្ញុំមកពីខ្មែរមកមានគ្នារហូតដល់4នាក់បើសិនជាខ្ញុំឃើញបងដែលគាត់ចេញដំបូងគឺគាត់គិតបានល្អហើយគាត់គិតត្រូវបងប្អូនគាត់លក្ខណៈថាគាត់ឃើញការងារប្រភេទដែលខ្ញុំកំពុងធ្វើហ្នឹងគឺអត់ល្អយើងមកទាំងអស់គ្នាហ្នឹងគឺការងារអត់ល្អហើយមានបញ្ហាប៉ះពាល់សុខភាពច្រើនគ្រោះថ្នាក់ច្រើនអញ្ចឹងគាត់អត់សូវធ្វើការដែរបងគាត់ធ្វើការលក្ខណៈលេងទៅតកែគាត់ឃើញអញ្ចឹងទៅគាត់សញ្ញេគាត់ចេញទៅក៏គាត់សួរដែរអត់មានពិបាកសុំគាត់ចេញអត់មានបញ្ហាជាមួយគ្នាញ៉ែញ៉ាយពេកហ្នឹងទេហើយបើសម្រាប់ខ្ញុំគឺពិបាកបងខ្ញុំធ្វើការហ្នឹងទៅបន្តការងារនេះគឺអត់ការទេខ្ញុំប៉ះពាល់សុខភាពឈឺច្រើនច្បាប់ច្រើនអញ្ចឹងដល់ពេលយើងចង់ចេញក៏មានអារម្មណ៍ថាវាពិបាកដែរអញ្ចឹងខ្ញុំពេលហ្នឹងខ្ញុំសម្រេចចិត្តប្តឹងទៅខាងក្រសួងដើម្បីគាត់រកដំណោះស្រាយដើម្បីបានផ្លាស់ប្ដូរការងារអញ្ចឹងហើយខ្ញុំចង់ឲ្យបងប្អូនអរគ្នាពេលមកជួបបញ្ហាបែបហ្នឹងដូចខ្ញុំអញ្ចឹងបងប្អូនគួរតែត្រៀមបើសិនជាចង់ធ្វើការហ្នឹងបានយូរបងប្អូនគួរព្យាយាមធ្វើការល្អទៅហើយបើសិនជាមើលទៅការងារនៅភេទហ្នឹងយើងអត់ពេញចិត្តយើងអត់ចង់ធ្វើទេគួរតែធ្វើដូចបងប្អូនអ្នកគាត់មកវិញខ្ញុំទៅអញ្ចឹងហើយតកែគេដកចេញហើយគឺអត់មានបញ្ហាអ្វីទាំងអស់បើសិនជាបងប្អូនធ្វើការសុកហើយបងប្អូនចង់ចេញសុំគេចេញអញ្ចឹងងាយទេបងប្អូនគឺតកែទី1គឺគេអត់ឲ្យចេញទេតមកបានចេញមួយគឺវេទនាបងប្អូនហើយគឺត្រូវចំណាយពេលបើសិនជាអាចបងប្អូនគាត់ធ្វើការជាមួយគាត់បាន1ឆ្នាំទៅអញ្ចឹងក៏គាត់រៀងងាយនឹងឲ្យយើងចេញដូចគ្នាហើយអាហ្នឹងខ្ញុំនិយាយតទៅនឹងប្រាក់ខែដែលគាត់បើកឲ្យស្រួលបើសិនជាបើកខែនៅក្រុមហ៊ុនមួយហ្នឹងគាត់បើកឲ្យអត់ល្អទេគាត់បើកខ្វះបាត់ជាប្រាក់ខែច្រើនបងប្អូនគួរតែចេញទៅហ្នឹងសម្រាប់ខ្ញុំអត់ចូលចិត្តធ្វើការប្រភេទដែលជាប្រាក់ខែទេគឺប្រាក់ខែខ្ញុំមានកម្លាំងធ្វើការបន្តទេនិយាយទៅខ្ញុំទៅគេមានអំណាចចង់ធ្វើការប្រភេទចឹងទេដែលជាប្រាក់ខែច្រើនការងារពិបាកហើយជាប្រាក់ខែច្រើនទៀតគឺរត់តែអត់ចង់ធ្វើទៀតហើយអញ្ចឹងវីដេអូមួយនេះខ្ញុំមានតែប៉ុណ្្នឹងទេសង្ឃឹមថាបងប្អូនអរគ្នាចូលចិត្តវីដេអូរបស់ខ្ញុំហើយកុំភ្លេចជួយ Subscribe Channel YouTube របស់ខ្ញុំម្នាក់មួយផងហើយអរគុណច្រើនបងប្អូនអរគ្នាជួបគ្នានៅវីដេអូក្រោយទៀត